បាទថ្ងៃនេះដែរបាទមានអីប្លែកសម្រាប់បងប្អូនទាំងអស់គ្នាបាទអឺដងអត់ដែរចេញវីដេអូតាមនិយាយផ្ទាល់អញ្ចឹងបាទយើងនិយាយម្នាក់ឯងអញ្ចឹងវាអត់ដែរចេញមានវីដេអូអញ្ចឹងទេបាទតែកាលថ្ងៃនេះចង់ចេញមកចែករំលែកនៅបទពិសោធន៍ខ្លះខ្លះៗសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ផលិតមាតិកាឬក៏វីដេអូនៅក្នុង YouTube អញ្ចឹងបងប្អូនដែលទើបចាប់ផ្ដើមបងប្អូនគួរតែនេះកុំប្រឡែងវាចោលយើងវីដេអូថតទៅស្អីក៏ដោយឲ្យផុសឲ្យតែមានអ្នកមើលបាទចេះតែផុសទៅយើងត្រូវចាំថាបើយើងទុកវាចោលក៏អត់ប្រយោជន៍ដែរអញ្ចឹងដូចគេផុសគេប្រាប់ថាយើងអីគេកុំទុក YouTube ចោលអញ្ចឹងវាអត់ប្រយោជន៍ទេអញ្ចឹងយើងគួរតែអឺផុសឧទាហរណ៍យើងផុសជា short នេះអាហ្នឹងខ្ញុំដៃថ្មីដែរខ្ញុំអត់សូវដឹងទេប៉ុន្តែគាត់ថាចេះតែធ្វើធ្វើទៅហើយមួយទៀតដូចគេនិយាយកុំតន់អាចជឿគេហើយមួយទៀតយើងត្រូវឧទាហរណ៍ថាយើងចេះតែផុសស្អីក៏ដោយឲ្យតែមានអ្នកមើលធ្វើទៅចាប់ផ្ដើមធ្វើទៅហើយមានមេមេមេអីក៏ចែករំលែកច្រើនបទពិសោធន៍ជាអីចឹងណាតែគាត់ថាយើងចេះតែផុសទៅវាមិនជាពេលវេលាថាមានអត់ខាតពេលវេលាឧទាហរណ៍ថាវីដេអូដែលយើងថតអីចឹងទៅយើងផុសចោលទៅដល់មួយថ្ងៃមួយពីរមួយពីរយើងព្យាយាមព្រោះមិនមែនថាមួយថ្ងៃយើងអាចរកលុយបានយើងបខំបើតែហ្នឹងបើសិនជាយើងគិតតែពីលុយបើយើងគិតតែពីលុយវាអត់វាតែវាវាអត់ជោគជ័យទេអញ្ចឹងយើងគួរតែគិតថាផុសចោលលេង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 ទៅកុំបខំវាអាហ្នឹងវាដើរមួយមួយមួយប្រយ័ត្នថាថ្ងៃណាមួយវីដេអូយើងផ្ទុះអាហ្នឹងវាតាមនឹងណែអាហ្នឹងបែរដូចថានិយាយទៅមានមេមេច្រើនតែគាត់ចែករំលែករឿង content ក្នុង YouTube ហ្នឹងគាត់ច្រើនប៉ុន្តែគាត់ថាយើងចំពោះយើងដៃថ្មីយើងចេះតែធ្វើយើងរៀបចំធ្វើទៅហើយកុំឲ្យថាយើងទុកវាចោលមួយថ្ងៃផុស1 2 1 2ចេះតែផុសផុសទៅ short ខ្លះវីដេអូខ្លះអីចឹងទៅឲ្យមានអ្នកមើលចេះតែផុសទៅហើយព្យាយាមព្យាយាមធ្វើវាកុំបាក់ទឹកចិត្តតែកាលណាយើងបាក់ទឹកចិត្តចប់ហ្មងវីដេអូហ្នឹងវាអត់មានវាថាការខំប្រឹងរបស់យើងណាវាអត់រីកចម្រើនទេអញ្ចឹងយើងគួរតែធ្វើវាកុំតែកាលណាតែយើងបាក់ទឹកចិត្តតែមួយវាថាថ្ងៃហ្នឹងយើងផុសអត់អ្នកមើលកុំកុំគិតអត់សោះមានអ្នកមើលឬគ្មានអ្នកមើលផុសទៅវាមិនមែនអត់ប្រយោជន៍ទេថ្ងៃមុខយើងមើលអត់ឃើញទេអញ្ចឹងមកថាដៃថ្មីព្យាយាមតស៊ូអត់ធ្មត់អញ្ចឹងមកវាឡើងបានវាអាចតទៅមុខបានបើសិនជាយើងចោលអីវានិយាយទៅគួរតែគិតមើលគិតមើលឡើងវិញអញ្ចឹងមកគេថាកុំទុក YouTube ចោលយើងដៃថ្មីដែលអីហ្នឹងធ្វើទៅព្យាយាមមកវីដេអូពីរវីដេអូធ្វើធ្វើធ្វើមួយថ្ងៃ1 2 1 2 1 2ចាស់តែយូរយូរយើងចេះតែឡើងមានតែមើលហើយគ្រាន់តែណាថ្ងៃនេះចង់បញ្ចេញមកតែប៉ុណ្្នឹងទេក៏ចង់ប្រាប់តែប៉ុណ្្នឹងឯងបើយើងចង់ជោគជ័យទៅខំប្រឹង bye bye.